รบโคชบายเดนคือสุธีปัญญานี่คือสุธีปัญญาควัจจกรมพร้อมทำไมรบโคชบายเดนខ្ញុំពិតជាមានអារម្មណ៍រំភើបនិងសប្បាយរីករាយខ្លាំងមែនទែនដែលខ្ញុំបានជួបនឹងរៀបឡើងពីព្រោះពេលនោះខ្ញុំបានធ្វើឲ្យខូចដល់តែ3រូបបានបង្វិលទៅអីមួយរូបនោះខ្ញុំហើយនិស្សិតឆ្នាំទី4ម្នាក់នេះបានជ្រើសរើសយកខូចសុវណ្ណរីជារឿងនៃខកបំណងមួយដែលគាត់មិនបានជ្រើសរើសយកខ្ញុំធ្វើជាខូចប៉ុន្តែខ្ញុំតែងរំពឹងថាប្រសិនបើឱកាសល្អមកដល់ខ្ញុំនឹងធ្វើការស្ទៀលយកបញ្ញាប្រសិនបើបញ្ញារបូតចេញពីដៃខូចរបស់គាត់ខ្ញុំក៏ធ្វើការស្ទាបញ្ញាមកដល់វគ្គ live show ដូចក្តីបំណងអ្វីដែលធ្វើឲ្យខ្ញុំរំភើបនឹងសបាយរីករាយខ្លាំងវិញនោះគឺបងប្រុសនៅមៃរិតគាត់ស្ទាលយកខ្ញុំទៅកាន់វគ្គបន្តសុធីបញ្ញាបានត្រៀមខ្លួននិងហាត់សមចម្រៀងមួយបទសម្រាប់វគ្គ live show គាត់ពិតជារីករាយជាមួយបទចម្រៀងមួយបទនេះបញ្ញាគាត់មានសមត្ថភាពមួយដែលអាចច្រៀងបទចម្រៀងគ្រប់ប្រភេទបានវគ្គពីមុនមកខ្ញុំចូលចិត្តតែច្រៀងបទសង់ទីម៉ងប៉ុន្តែលើកនេះខ្ញុំគិតថាខ្ញុំនឹងច្រៀងបទញ៉ាំម្ដងដើម្បីឲ្យប្លែកសលេងខ្មោចបញ្ញាទៅអត់ទាន់ដល់ស្ដាប់ទៅវារៀងខ្សោយហើយចេញតែខ្ចោលអញ្ចឹងអត់ទាន់ល្អត្រង់ចំណុចហ្នឹងបទចម្រៀងមួយបទនេះដំបូងឡើយពិបាកសម្រាប់ខ្ញុំប៉ុន្តែបន្ទាប់ពីខូចក៏បានណែនាំនឹងមកហាត់ខ្ញុំមកខ្ញុំគិតថាបទចម្រៀងបទញ៉ាំមួយបទនេះខ្ញុំនឹងអាចធ្វើបានខ្ញុំជឿជាក់ថាតាមរយៈបទចម្រៀងមួយបទនេះបញ្ញានឹងធ្វើឲ្យទស្សនិកជននៅក្នុងស្ទូឌីយោក៏ដូចជាតាមគេហដ្ឋានសប្បាយជាមួយនឹងបទចម្រៀងរបស់គាត់ហើយខ្ញុំសង្ឃឹមថាបទចម្រៀងមួយបទនេះនឹងធ្វើឲ្យទស្សនិកជនគ្រប់គ្រងនិងបោះឆ្នោតដល់ឌូខ្ញុំដើម្បីឲ្យគ្រូខ្ញុំបានទៅកាន់វគ្គបន្ត The Voice Cambodia វគ្គ Live Show សប្តាហ៍ទី2ไอ้บอกสัญญาถ้านั่งเหมือนกับบ้านใหญ่
រហូតបាទអរគុណអរគុណអស្ណោះតដៃជូនដល់សទ្ធិបញ្ញាបាទជំរាបសួរចាអរគុណចាបងយ៉ាងរំស្អាតណាញាក់មើលទៅអូបាទបត់ចុងក្រោយប៉ុន្តែមើលទៅបត់ញាក់កត្រអារម្មណ៍បាទបាទនេះគេហៅថារំបែបទីក្រុងហ៎កណ្ដាលទីក្រុងអរគុណច្រើនឥឡូវនេះស្ដាប់យោបល់បាទពីខោចរបស់យើងអ្នក4រូបបាទសម្រាប់បញ្ញាវិញម្ដងសូមអញ្ជើញមកខោសវណ្ណរាជផ្ដល់យោបល់ជូនបាទបាទអរគុណជាដំបូងអរគុណដល់បង្រិតដែលបានស្ទីលសង្គ្រោះយកបញ្ញាមកកាន់វគ្គ live show បាទអរគុណហើយនៅក្នុងថ្ងៃនេះបញ្ញាផ្លែអារម្មណ៍ទៀតសម្រាប់បងដែលសារតាប្អូនធ្លាប់តបស្រ័យបត់មនុស្សចេតនាតែនៅក្នុងថ្ងៃនេះបងបកស្រ័យនៅបត់ញាក់ហើយបត់ញាក់មកបត់នេះតាំងទៀតគឺតង់ខ្ពស់រហូតហើយច្រៀងគេថាអត់មានពេលសម្រាប់គេថាទៅរហូតចាប់ពីមួយវគ្គទៅមួយវគ្គមួយវគ្គទៅមួយវគ្គតែបញ្ញាធ្វើបានល្អសូមអរសើរចេះរួមទៀតតែហាត់មួយអ្នករួមបានទៀតឥឡូវនេះអរគុណសូមអរសើរបញ្ញាហើយជូនពរឲ្យបញ្ញាជោគជ័យនៅក្នុងយុគនេះអរគុណអូនអរគុណបងចាអរគុណច្រើនខូចសវណ្ណរាឥឡូវនេះសូមបន្តទៅកាន់ខូចសុភាចាអរគុណឃើញថាបញ្ញាដូចរៀបបាននិយាយដែរគឺមានការរួមមានអីមើលទៅអែមរបស់គេប៉ុន្តែបើសិនជាអូនបន្ថែមអារម្មណ៍ឲ្យសុបាយជាងនឹងតិចឲ្យវាថាជឿជាងនឹងតិចគឺកាន់តែល្អមែនតើតែយ៉ាងណាបងជូនបងប្អូននៅក្នុងរាត្រីនេះចាអរគុណអូនបាទសូមអរគុណបាទបន្តសូមជើញខូចកញ្ញាចាអរគុណបញ្ញាបទចម្រៀងបទនេះញាក់កន្ត្រាក់អារម្មណ៍មែនប៉ុន្តែមិនមែនជាការងាយស្រួលក្នុងការបកស្រាយនោះទេគឺតឹងហើយហត់មែនតើប៉ុន្តែឃើញថាការខិតខំប្រឹងប្រែងរបស់បងបានយ៉ាងល្អធ្វើឲ្យបទចម្រៀងបទចប់ទៅយ៉ាងរលូនដូច្នេះបងមានតែជូនពរឲ្យបងទទួលបាននូវការវ៉ូតពីទស្សនិកជនដើម្បីឲ្យបងទៅបន្តទៅវគ្គ live show សប្តាហ៍ក្រោយទៀតអរគុណបងអរគុណច្រើនលោកនេះចង់ស្ដាប់ការយល់ឃើញពីសំណាក់ខូចច្បាយរិទ្ធវិញម្ដងចាសូមជើញអរគុណនៅក្នុងពេលនេះធ្វើឲ្យបញ្ញាអាចយល់រិទ្ធតែច្បាស់ថាការប្រើប្រាស់សម្លេងនៅក្នុងការច្រៀងបទញាក់និងបទស្លូវាមានផលពិបាកនិងងាយស្រួលជាងគ្នាយ៉ាងដូចម្ដេចអញ្ចឹងប្រសិនបើយើងច្រៀងបទមួយបទយើងអត់យល់ច្បាស់ពីការប្រើប្រាស់កម្លាំងនៅក្នុងការច្រៀងក៏ដូចជាប្រើប្រាស់តិចនិចនៅក្នុងការច្រៀងច្បាស់លាស់ទេយើងក៏អត់អាចធ្វើបានល្អដែរអញ្ចឹងសម្រាប់បទចម្រៀងមួយបទនេះបងមើលឃើញថាបញ្ញាធ្វើបានរលូនល្អមានចំណុចខ្វះខាតតិចតួចនៅត្រង់សំឡេងគេហៅថាសំឡេងសូប្រូណូសំឡេងខ្មោចក៏ដូចជាចិត្តកតុយចង់ចប់ណាយើងដូចរៀងគេហៅថារៀងហត់បន្តិចប៉ុន្តែអ្វីដែលបងកត់សម្គាល់គឺការខិតខំប្រឹងប្រែងរបស់បងពីព្រោះពេលដែលហាត់សមខ្ញុំបានប្រាប់ទៅគាត់ថាយើងធ្លាប់តែច្រៀងបទស្លូយើងអាចឈរច្រៀងមិនក៏បានដែរប៉ុន្តែនៅពេលដែលយើងច្រៀងបទសបាយបទញាក់យើងត្រូវបង្ហាញពីភាពរស់រវើកគេហៅថាកាយវិការធ្វើម៉េចឲ្យទស្សនិកជនមើលមកថាយើងមិនបានរាំខ្លាំងដូចជា dancer មែនក៏ប៉ុន្តែយើងបង្ហាញពីភាពរស់រវើកនៅក្នុងបទចម្រៀងមួយបទហ្នឹងអញ្ចឹងបងមានការវិវត្តច្រើននៅក្នុងការប្រាប់អូនអាចធ្វើបានច្រើនអញ្ចឹងសូមជូនពរនៅក្នុងការប្រឹងប្រែងនៅក្នុងយប់នេះឲ្យទទួលបានជោគជ័យដល់ការបោះឆ្នោតពីទស្សនិកជនបាទសូមអរគុណអរគុណដល់ខូចទាំងមួយរូបដែលបានផ្ដល់យោបល់ជូនដល់សុធីបញ្ញាសូមជម្រាបជូនដល់ប្រិយមិត្តទស្សនិកជនថាបេក្ខជនសុធីបញ្ញាមានលេខសម្គាល់លេខ16សូមកុំភ្លេចបោះឆ្នោតក្នុងពេលបន្តិចទៀតនេះជូនពរបញ្ញាទទួលបានជោគជ័យឆ្លងផុតក្នុងវគ្គនេះណាបាទអរគុណបាទផ្ដល់សំណើដៃមួយប្រិយមិត្តទូរទស្សនិកជនទីគោរពនៅទីមេត្រីឥឡូវនេះកូនក្រុមរបស់ខូច្បាយរិទ្ធក៏បានបកស្រាយបទចម្រៀងរួចរាល់ហើយដែរដែលជាការបង្ហាញសមត្ថភាពនៅរាត្រីដ៏អស្ចារ្យនៅក្នុងថ្ងៃនេះផ្ទាល់តែម្ដងឥឡូវនេះសូមបញ្ជាក់ជូនទៅដល់លោកអ្នកម្ដងទៀតតាក់ទងជាមួយនឹងលេខកូនសម្គាល់របស់អ្នកទាំង4សំសើសវណ្ណាមានលេខកូនសម្គាល់ខ្លួនលេខ13លេងធីតាមានលេខសម្គាល់លេខ14ពំភិរមលេខកូនសម្គាល់ខ្លួនលេខ15ចំណែកឯសុធីបញ្ញាដែលទើបតែបញ្ចប់បបាញ់មិញនេះគឺមានលេខសម្គាល់លេខ16ដូច្នេះត្រៀមក្នុងការបោះឆ្នោតគ្រប់ត្រួតសម្រាប់បេក្ខជននៅលោកអ្នកពេញចិត្តសម្រាប់កូនក្រុមខូចច្បាយរិទ្ធសូមជម្រាបជូនថាចំពោះការទទួលសម្លេងបោះឆ្នោតគ្រប់ត្រួតគឺមានរយៈពេលចំនួន15នាទីត្រៀមការទទួលសម្លេងបោះឆ្នោតគ្រប់ត្រួតសូមចាប់ផ្ដើមសូមបញ្ជាក់ជូនទៅដល់លោកអ្នកផងដែរថាក្នុងចំណោមខូចទាំង4រូបដែលមានកូនក្រុមបកស្រាយបទចម្រៀងនៅក្នុងរាត្រីនេះគឺកំពុងតែទទួលរងចាំសាររបស់បងប្អូនគឺសំខាន់មែនទែនសារមួយរបស់បងប្អូនហាក់បីដូចជាឆ្លុះបញ្ចាំងឲ្យឃើញពីក្តីសង្ឃឹមរបស់ពួកគាត់មួយដែរអញ្ចឹងសង្ឃឹមថាវត្តមានពួកម៉ែបងប្អូនទូទាំងប្រទេសកម្ពុជាតាមបណ្ដាខេត្តក្រុងនានានឹងផ្ដល់ជាកម្លាំងចិត្តទៅដល់អ្នកដែលបងប្អូនស្រឡាញ់ចូលចិត្តនៅសមត្ថភាពសម្លេងរបស់គាត់នៅក្នុងកម្មវិធី The Voice Cambodia រដូវកាលទី2នេះដូច្នេះសូមរស់រាន់ឡើងសូមបោះឆ្នោតសម្រាប់គាំទ្រវាសនារបស់គាត់គឺស្ថិតនៅលើបងប្អូនទាំងអស់គ្នាក្នុងការសម្រេចចិត្តនៅក្នុងពេលនេះកម្មវិធីសំពេលលញ្ញាសម្រាប់បន្តិចសិន